มนุษย์ស្រីដែលខាតរូបភាពយូរនិងសម្ដែងអាការៈអស់ទាំងនេះនៅពេលដែលយើងនិយាយដល់ការរូបភាពអ្វីដែលធ្វើឲ្យមានអាការៈយ៉ាប់បំផុតនោះគឺស្ងួតខ្លាំងតែម្ដងទោះបីជាយ៉ាងណាក៏ដោយកាលណាដែលមនុស្សស្រីមិនបានរូបភាពឬខាងរូបភាពយូរយើងអាចសង្កត់ដល់តាមរយៈអាការៈរបស់ពួកគេដូចជា1មិនសូវស្រឡាញ់ខ្លួនឯងនៅពេលអ្នកមិនបានរួមភេទរយៈពេលយូរការស្រឡាញ់ខ្លួនឯងរបស់អ្នកអាចនឹងថយចុះរឿងនេះគឺជាការពិតជាពិសេសតែម្ដងបើសិនជាអ្នកទើបតែខាតរួមភេទមួយរយៈខណៈពេលដែលអ្នកធ្លាប់ធ្វើវាជាប្រចាំអ្នកអាចមានអារម្មណ៍ថាខ្លួនឯងលែងមានអ្វីទាក់ទាញឬមិនមានតម្លៃអ្វីទាំងអស់ពីឆាប់ភ្លេចភ្លាំងច្រើនការដែលមិនបានរូបភាពអាចប៉ះពាល់ដល់ការចងចាំនិងសមត្ថភាពក្នុងការចាំរឿងជាច្រើនបាត់នៅពេលអ្នកមិនបានរូបភាពរយៈពេលយូរវាអាចនឹងប៉ះពាល់ដល់ការគិតកាន់តែខ្លាំងជាលទ្ធផលអ្នកនឹងមានទំនងជាមិនអាចផ្ដោតអារម្មណ៍និងចងចាំរឿងច្រើនបានល្អដោយមិនឡើយ2កង្វះការគេងនៅពេលខួរក្បាលកំពុងតែធ្វើការជាប់វាអាចធ្វើឲ្យពិបាកគ្រប់អារម្មណ៍ទៅលើរឿងជាច្រើនក្នុងនោះមានទំនាក់ទំនងការគេងផងដែរការសិក្សាបានបង្ហាញថាការរំភើបអាចធ្វើឲ្យនៅគេងលក់កាន់តែលឿនការគេងមិនបានគ្រប់គ្រាន់ក៏អាចប៉ះពាល់ដល់ចំណងផ្លូវភេទដែរអ្វីដែលចម្លែកនោះគឺថាការគិតអំពីការរំភើបអាចធ្វើឲ្យអ្នកមិនសូវជាចង់រំភើបទេ4តែងតែជាចាក់រឿងនេះស្ដាប់មើលទៅដូចជាឈួតអញ្ចឹងប៉ុន្តែការដែលមិនបានរួមភេទពិតជាអាចបង្កើនឱកាសនៃការឈឺមែនហើយក៏អាចខាតអាយុទៀតផងហើយផលនោះគឺជាប់តាក់ទងនឹងការគេងមិនបានគ្រប់តែម្ដងបើសិនជាអ្នកមិនបានគេងគ្រប់ទេអ្នកនឹងប្រឈមកាន់តែពុកក្នុងការឆ្លងជំងឺការសិក្សាក៏បានបង្ហាញដែរថាអ្នកដែលរួមភេទជាទៀងទាត់គឺរស់បានយូរជាង6ការដែលលេបថ្នាំច្រើនអាចនាំឲ្យកើតជារឿងក្រហល់ក្រហាយច្រើនដែរមានថ្នាំតាមវិជ្ជាជីវៈច្រើនណាស់ដែលអាចធ្វើឲ្យមានផលប៉ះពាល់ជាការធ្លាក់ចុះចំនួនផ្លូវភេទបើសិនជាអ្នកមិនចង់ខ្សោយផ្លូវភេទទេយើងអរគួរតែពិគ្រោះជាមួយគ្រូពេទ្យសិនមុនចាប់ដើមលេបថ្នាំ6មិនសូវមានទំនាក់ទំនងក្នុងសង្គមដូចមុនរឿងនេះជាកត្តាគួរឲ្យភ្ញាក់ផ្អើលមួយទៀតនៃការមិនបានរួមភេទដើម្បីបំបែកមន្តអាគមជាប់គាំងក្នុងខ្លួនអ្នកត្រូវតែរួមនៅអមមានការទំនាក់ទំនងជាមួយអ្នកដទៃប៉ុន្តែការមិនបានរួមភេទពិតជាអាចធ្វើឲ្យអ្នកចូលចិត្តរួមនៅតែឯងនិងមិននិយាយជាមួយមនុស្សជុំវិញខ្លួនបានទី2កាន់តែចាស់ទៅចាស់ទៅការដែលមិនបានរួមភេទរយៈពេលយូរអាចខ្លាចជារឿងតានតឹងក្នុងអារម្មណ៍ខ្លាំងហើយការតានតឹងនេះអាចធ្វើឲ្យអ្នកកាន់តែចាប់ចាប់ផងដែរអ្នកក៏នឹងបាត់បង់ចំណងផ្លូវភេទទៅតាមអាយុកាន់តែច្រើនដែរវាហាក់បីដូចជាមានរឿងច្រើនណាស់តកន្ទុយគ្នានៅពេលដែលអ្នកខ្លាចឬមិនបានរួមភេទរយៈពេល